ខ្ញុំទេវាទេមើលមួយកមើលលីងជាអូណូណានខ្ញុំតែវាសិនទៅមើលមើលតោះខ្ញុំមើលនេះមកថ្ងៃនេះមកអីថ្ងៃនេះមកស្អីថ្ងៃនេះមកធ្វើបុណ្យបុណ្យណាគេបុណ្យអំសើមសើមឲ្យមកគ្នាប្រហែលអ្នកញូអូញូមក3នាទីអូចេញទៅចឹងលោកតែចូលណានឹងទៅចូល YouTube អូអស់នៅលីងចេញមក